ព្រឹម្មិតយើងមកបន្តបើអាប់ដេតនៅរឿងរ៉ាវព័ត៌មានថ្មីថ្មីនៅក្នុងបណ្ដាញសង្គមជីបន្តទៀតវិវហហើយអ្នកនាងស្រីអូននឹងចាត់វិធានការទៅតាមផ្លូវច្បាប់ក្រោយមានអ្នកយកលេខទូរស័ព្ទរបស់លោកអុកញ៉ាឈៀងរតទៅប្រើប្រាស់ដោយគ្មានការអនុញ្ញាតព្រឹម្មិតថាតើអត្តបទព័ត៌មានយ៉ាងណាដូច្នេះយើងមកលំអិតស្រាវជ្រាវទាំងអស់គ្នា មហាជនជាច្រើនប្រកាសជាបានជ្រៀបហាយថាបាស្វាមីអ្នកនាងស្រីអូនបានទទួលមរណភាពពន្តែរឿងក្តៅគគុកអ្នកនាងស្រីអូនបានគំរៀមចាត់ការទៅតាមផ្លូវច្បាប់ក្រោយខើញលេខទូរសាពរបស់លោកអកញាឈៀងរ័ត្នដែលជាស្វាមីរបស់ខ្លួនត្រូវបានគេយកទៅប្រាប់ប្រាដោយគ្មានការអនុញ្ញាតពីអ្នកនាងដែលជាភរិយានោះទេបន្ថែមពីនោះអ្នកនាងស្រីអូនបានអះអាងថាសូមបញ្ឈប់បាទធ្វើរឿងនេះ ព្រះនាងនាងនឹងលោកអគ្គញាឈៀងរ័តមិនទាន់លែងលះគ្នានឹងក៏មិនបានដឹងថាអ្នកណាជាអ្នកប្រោរប្រាសទូរស្ស័ពស្วามីរបស់ខ្លួនដែរសូមអរគុណសូមបញ្ជាក់ទូរស្ស័ពស្วามីរបស់នាងខ្ញុំលោកអគ្គញាឈៀងរ័តមិនបាននៅនៅក្នុងដៃរបស់នាងខ្ញុំនោះទេហើយក៏មិនដឹងថាអ្នកណាជាអ្នកប្រឡេកនៅពេលនេះដែរប្រមាណជាង10ថ្ងៃមកនេះបស្ថានភាពផ្លូវចិត្តរបស់នាងស្រីអូននៅមិនទាន់ធូរស្បើយឡើយនោះទេដោយក្រុមគ្រូពេទ្យ team ទីឲ្យនាងនាងសម្រាកឲ្យបានច្ប란 អ្វីដែលធ្វើឲ្យអ្នកគាំទ្រស្រឡាញ់នឹងសបាយចិត្តនោះនៅពេលថ្មីៗនេះគឺឃើញស្រីអូនបានបង្ហោះសារលើកទឹកចិត្តខ្លួនឯងដើម្បីឆាប់បានចាក់ផុតពីស្ថានភាពដ៏អក្រក់មួយនេះ ប្រិមត្តនេះគឺជាបព័ដំណានបតតងតំណែងអ្នកនាងស្រីអូនបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួននិងຈັດវិធានការទៅតាមផ្លូវច្បាប់បន្ទាប់ពីលេខទូរស័ព្ទរបស់ស្ប៉ាមីរបស់អ្នកនាងត្រូវបានគេយកទៅប្រព្រឹត្តដោយគ្មានការអនុញ្ញាតព្រោះថាវាមិនមែនជារឿងដែលត្រឹមត្រូវនោះទេបត្រឹមតែលេខទូរស័ព្ទមួយខ្សែគឺយើងអាចរកទិញបានដោយខ្លួនឯងចឹងគឺយើងត្រូវតែប្រកល់ឲ្យទៅកាន់ក្រុមគ្រួសាររបស់គេវិញ អកោណាប្រិមិត្តប្រសិនបាទជីប្រិមិត្តមានជាមតិឬក៏ជាយោបល់អ្វីចង់ខំមិនក៏អាចខំមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នាបាទជួបខ្ញុំបាទនៅព័ត៌មានថ្មីថ្មីក្រោយជាបន្តទៀត